ធ្វើជាមនុស្សកុំរំពឹងឲ្យមនុស្សគ្រប់គ្នាយល់ពីអ្នកទោះបីអ្នកខំធ្វើល្អប៉ុណ្ណាក៏ដោយក៏មិនប្រាកដថាមនុស្សគ្រប់គ្នាសុទ្ធតែចូលចិត្តអ្នកដែរអ្នកខំធ្វើច្រើនយ៉ាងណាក៏មិនប្រាកដថាមនុស្សគ្រប់គ្នាថាអ្នកល្អដែរមាត់ដូចតែគ្នាតែខុសគ្នាត្រង់របៀបនិយាយភ្នែកដូចតែគ្នាតែខុសគ្នាត្រង់របៀបមើលចិត្តដូចគ្នាតែខុសគ្នាត្រង់ការគិតធ្វើជាមនុស្សអ្នកខ្វល់តែធ្វើខ្លួនឯងឲ្យល្អទៅបានហើយអ្នកគួរយល់ថាឥន្ទ្រីមិនចាំបាច់អបអរសាទរក៏នៅតែហោះហើរកូនស្មៅគ្មានមនុស្សខ្វល់ក៏នៅតែបន្តលូតលាស់ការព្រៃនៅលើភ្នំគ្មាននរណាកោតសរសើរក៏នៅតែក្រអូបផងដែរធ្វើជាមនុស្សអ្នកមិនចាំបាច់គាប់ចិត្តគេទេគ្រាន់តែមានមនសិការច្បាស់លាស់ទៅបានហើយធ្វើកិច្ចការមិនត្រូវការមនុស្សយល់ទេគ្រាន់តែធ្វើឲ្យអស់ពីសមត្ថភាពរបស់អ្នកធ្វើជាមនុស្សឲ្យស្មោះត្រង់គ្នាធ្វើការងារឲ្យច្បាស់លាស់។